គ្មានណាម្នាក់ដែលជោគជ័យជាងស៊ូម៉ៃនៅក្នុងរឿងសាំកុកព្រោះស៊ូម៉ៃចុងក្រោយបំផុតគ្រប់គ្រងនគរទាំង3បាទដោយសារតែគាត់គេថាស្ងៀមស្ងាត់មនុស្សស្ងៀមស្ងាត់ហើយជាមួយស៊ូម៉ៃរបស់យើងស្ងៀមស្ងាត់ដែរបាទគេថាសំលៀងកំបិតមួយជីវិតទុកប្រើមួយថ្ងៃបាទប្រើតែមួយថ្ងៃបងប្អូនអ្នកទស្សនារឿងសាំកុកគ្រប់ដឹងហើយប៉ុន្តែណឡើយតែពេលនេះមិនមែនរឿងសាំកុកទេគឺរឿងបោះភៀនអិនហើយកម្មវិធីសមរភូមិអ្នកប្រយុទ្ធដែលឧបត្ថម្ភដោយភេសជ្ជៈគោជុលជាអ្នកបង្ហាញជូនហើយសង្ឃឹមថាគូនេះនឹងរឹតតែជួយចិត្តដិតអារម្មណ៍ត្បិតតែគូមុនកម្ពុជាយើងកាលាក៏លេះតាំងនេះឈ្នះម្នាក់រួចទៅហើយបាទបាទកពុះកពោក៏ប្រហែលគ្នាដែរលោកសំដំបាទគឺខុសគ្នាតែ2សង់ទីម៉ែត្រទេបាទឡុងសមានឌឿនហ្នឹង 1.75 រីឯកាលាក៏ស៊ូម៉ាអេហ្នឹង 1.77 ការប្រកួតលើកចុងក្រោយរបស់កាលាក៏ឡុងសមានឌឿនគឺចាញ់ឈុកឆៃឈុកឆៃនេះកាលាក៏ជើងខ្លាំងរបស់ថៃមិនថានៅកម្ពុជាបបារកគូទេនៅថៃបបារកគូដែរការពីប្រកួតជាលក្ខណៈនៅឯខេត្តស៊ីសកេតបាទប្រទេសជាតិថៃនោះយើងមានថៃមកវាយយើងទៅវាយគេធម្មតាទេឥឡូវគេថាអាស៊ានគឺសមាហរណកម្មអាស៊ានទាំងសេដ្ឋកិច្ចក៏ចូលគ្នាយើងប្រជាពលរដ្ឋនៅក្នុងតំបន់អាស៊ានហ្នឹងគឺផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញមកជាពិសេសបើតាមតាំងឆ្នាំ2023នេះគឺយើងដាក់បញ្ចូលបដាល់ខ្មែររបស់យើងទៅជាវិញ្ញាសាមួយដើម្បីដណ្ដើមយកមេដាយនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះហើយនៅក្នុងនោះយើងដាក់ឈ្មោះថាគុណហើយឥឡូវនេះដាក់ឈ្មោះចាប់តាមនៅទឹកទី1កីឡាករកម្ពុជាកីឡាករឡុងសានឌឿនបង្គោលក្រហមរីអស៊ូមីកីឡាកររបស់ថៃបង្គោលខៀវធាក់មកជើងបាញ់មិញរបស់ស៊ូមីឡុងសានឌឿនដើរចូលដាក់ឆ្វេងទុកខាងក្រោមអាយ៉ាជាប់ជើងលឿនដាក់មួយកថយវិញលឿននេះអាយ៉ូតន់បានបាយអីនេះកោឃើញលងដងដងនេះស្អែកទៅស៊ូមីធាក់មកជើងដាចូលលឿនដាចូលទាត់ជើងក្រោមមួយក្នុងក្បាន់ដឿននេះក្រោមវាជិតទៀតកីឡាករជិតទីកោទៀតអេបានតែចាប់មកគាត់បាទហើយមកជើងទៀតក្បាន់ដឿនមកគាត់សុភាពទេបានតែពេលឡើងវាយដូចជើងមកមានកាយដែរអើយោមកជើងគាត់ដឿនកាត់ចានជើងឆ្វេងទៅណាវិញណាក្រោមវិញមើលអត់តន់ធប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 ់គៀបហើយគៀបកន្លែងណាគៀបកន្លែងនោះគៀបកន្លែងណាបាទឥឡូវលោកស្វេមួយតែចាញ់ដល់ស្មីគាត់មិនចាប់ជើងទៀតលោកខោមួយសិនស្មីមិនខោនឹងមិនល្មមល្មមហ៎តែឆេងមួយកាលាស្ទងគ្នាទៅវិញមកស្មីនេះអត់ដល់ស្រមមកវាយនៅខ្មែរយ៉ាងទេហាស្វេមួយហើយគាត់តែដាំដៃរបស់នំបានដឿនដែរហើយក្នុងដាក់ដៃគ្នាប៉ុន្តែខាងថៃមិនចូលខាងខ្មែរនេះបានចូលតែខ្វាយបាក់ពោះដឿនទៅថយក្រោយតិចចាប់បានគួងឡើងទៅកូនការទេដឿនអាយ៉ាខ្វាយនេះចាញ់ដឿនគាត់មិនជឿឆ្វេងតាមមួយគាត់ឆ្វេងទៅចូលទៀតចូលចំកែងលាក់ដៃមកដល់ទៅមកអីពីថ្ងៃនេះដូចទាស្គាល់ក្សួយរៀបជាវជាវបណ្ដាកីឡាករថៃដូចខ្ញុំជ្រាបហើយទឹក1ទឹក2ទឹក3គេបៃមើសុំថាគេដល់ទឹក4បណ្ដាចាំតែទឹកទី4នេះអាយណាមុនជើងរបស់ឡុងសមាឌឿននេះគឺតែល្អទូរ៉ាឌឿនហាត់ជូនហ្នឹងអូបងអើយហាត់មួយខែជើងនេះគឺថាលេងមកកំហឹងហ៎ដាក់តាមបៃមានអានគូសង្វៀនមួយដែរអ្នកបណ្ដាកំពុងតែចង់មកបៃហើយយើងបន្តកាយអ្នកបណ្ដាគ្រប់រូបថ្មីទេអត់ប្រកាន់បាក់ប្រកាន់គួយទេជើងមកឡាក៏បានក្នុងព្រះរាជាចាក់កម្មជាមកបានទៅមកជើងតាមតទៀតហើយអត់ខ្លាចជើងឆ្វេងវិញទៅខ្លួនតាមអីយ៉ាមកចំដៃមកដៃបាញ់មិញទៅអាប់ណាអូនៅទឹកទី2រឿងឡុងសវណ្ណឌឿនកម្ពុជានិងកីឡាករស៊ូមីបង្គំខៀវកីឡាកររបស់ថៃអីយ៉ាទុកដៃកំពុងជឿរបស់ស្មៃអីតំណងណាស្មៃអីតែគាត់យកតោះតាមបលាជឿទឹកខ្ញុំមើលមកឃើញគាត់មានជើងហើយកោស្មៃអីតែដូចធាក់បាក់ពោះមួយនេះទៀតទៅបាក់បាក់ពោះវិញបន្តតែមួយតែបីបាត់ដឹងនេះគាត់មកយ៉ាងទៅស្ដាំរបស់ស្មៃល្អណាស់ឯងដឿនចាក់ខ្លួនបែកអត់បែកអត់គាត់គាត់បែកតាមមើលទៅល្អណាស់នេះគាត់គាត់ជើងក្រោមបាក់ធាក់ឡប់វិញដល់ស្មៃអីបាទស្មៃអីគ្រាបានតែពីអ្នកឡើងគាត់ជួយមកស្មៃអីគាត់ព្រៃបាទលោកបាទឌឿនបែកអត់ទួលទេគាត់គ្រាទាប់បាទលោកមួយគាត់ព្រៃបាទលោកបាទឌឿនបាទញ៉ាំដល់លោកញ៉ែចេញឌឿនគេគាត់ខ្លួនបានល្អគេចាប់ដើមវិញគាត់បាទ
ូបកម្មជាមួយណាគាត់ទៅលើដើមគាត់ដើមអាយ៉ាទៅទៅទៅសាវអូពីណាគាត់ឲ្យគាត់ប្រាក់អាយ៉ាទៅមកគាត់ទៅស្លាប់ទីបានអាយ៉ាទៅប្រងដាច់ទៅទី2គាត់បានបានធម្មតាមកជាដូចវាក៏ដោយតែឲ្យដល់លើទឹកក៏សួស្ដីបាទយើងមានមកចប់យ៉ាអូទៅទៅទៅតែអស់មកគួតគូដណ្ដើមខ្សែក្រវ៉ាត់អន្តរជាតិទី2បាទទឹកទី3របៀងឡុងសមានឌឿនជាមួយនឹងកីឡាករមកពីប្រទេសថៃគឺស៊ូម៉ៃអ៊ីមកស៊ូម៉ៃទាត់ឆ្វេងជើងយ៉ាថៃមកជាមួយអ៊ីខោរបស់ឡុងសមានឌឿនគេសឹកបែកគេកាប់ដល់ទៅដល់ចូលទៅឆ្វេងឆ្វេងស្ដាំរបស់ឡុងសមានឌឿនបាត់ឡាមជើងទៀតបាត់ឆ្វេងតាមពីដៃ3ដៃអូកុំខ្លាំងខ្លាំងគ្នាមកអូទៅទៅមកអូយចុចចិត្តតែទឹកទី3នេះអាចកងដាក់មួយទៀតរបស់ឡុងសបានឌឿន2ជកងឌឿនឌឿនបែរឈឹងអាស៊ូម៉ៃដើរចូលអត់ខ្លាចទេកែងមួយទៀតរបស់ឡុងសបានឌឿនបាត់កងមួយវិញបោកស៊ូម៉ៃបោកឡុងសបានឌឿនដួលដែរនៅនឹងកន្លែងទេថ្មីបាទត្រូវចាំតែរបស់ឡុងសបានឌឿនអរបស់ស៊ូម៉ៃអត់ទៅញ៉ាំមកអត់ស្រាស្រារបស់ឡុងបានឌឿនបាត់តាមជើងរបស់ស៊ូម៉ៃដួលដែរបាត់ជើងក្រោមឡុងបានឌឿនឌឿននេះណាទៅបីគេវាយបានទៅទៅងាយស្លាប់ដែរគេតាមតម្លាប់របស់គាត់ងាយស្បាត់ទេចាញ់ទៅគាត់ទៅចាញ់ទៅគេឡាគាត់ឆាន់តាក់ពោះគេឡាគាត់តែមានឆាន់តាក់ឲ្យស៊ូអាយ៉ាបាទសុំជួយតិចសិនធម្មតាទេវាយបាទរៀនឈាមយ៉ាងឯងបាយបណ្ដាលក៏អត់ឈាមបានចម្លើយតែមិនមិនទៅទៅមកកែងរបស់ស៊ូមីនល្អណាស់ទៅតាមកែងរបស់ចុងទឹកទី2មិនបើចាស់ណាជាបន្តសុវណ្ណឌឿនចូលទៅគាត់ពេលក្រោមមួយជើងអាក់ឆ្វេងមួយជើងទៀតដៃរបស់ឡុងសបានឌឿនជុកនេះញាក់ចាំបាទឆ្វេងម្លាយនេះបាយទឹកចាយវិញគាត់ឆ្វេងរបស់ឡុងសបានឌឿនអាចកងស្រាមរបស់ជុកនេះបាទសន្តោសស៊ូម៉ៃអូឈាមរញរញនៅចំរបស់ឡុងសបានឌឿនបាទឌឿនស្ទុះចូលទៅមាត់ស្ដាំគាត់ស្ដាំបាទនៅតែបន្តការប្រួតតោះជើងក្រោមបាទបានឌឿនបាត់ចក្រាមជើងទៀតនេះស៊ូចូលទៅដល់ប៉ាពួររបស់ឡុងសបានឌឿនជុកទីស៊ូចូលទៅបដូរឆ្វេងស្ដាំបាត់បន្ថយភាពស្ពឹកស្រពន់គួរចូលបង្កើនថាមពលជា3ឆ្នាំជាមួយវីតាមីន B6 B12 បាទបទសនាជាបន្តនៅទឹកទី4របៀងឡុងសបានឌឿនកម្ពុជានិងស៊ូមីកីឡាកររបស់ថៃចូលឡាយឌឿនគាត់បានជើងឌឿននេះអាតែដៃទៀតអាចត្រូវទេបាញ់មិញបាទគាត់ជើងក្រោមបាទបោះមិញទៅដូចគ្នាដែរស៊ូមីប្រើបាញ់អីប្រើបាញ់ហ្នឹងគុំពីផាគុំពីផាបាញ់គាត់ជើងតែទៅទៀតបានគួនគង់ឡើងកើតទេប្រាប់ចាត់ឡើងបានគេឡើងវិញឡើងឆ្វេងវិញណែ
ឆ្លាក់នៅកីឡាករថៃយើងសរសើរគេត្រង់អាសុខនឹងសរសើរគេបាច់ពងាត់ទេអែតអើយអូយខាំមកជើងខាំមកដៃក្រាស់ណាបាទជើងក្រៅមួយទឿនក្បែងទឿនក្បែងទឿនក្បែងខ្វែងអើយអូទៅមកជង្គង់ទឿនទៅវិញមកជង្គង់បានមិនដែរជង្គង់ធ្វើអីបាត់មកជើងយើងបាល់ឲ្យបាត់ទឿនរវាងកីឡាករឡុងសវណ្ណឌឿននិងកីឡាករស៊ូម៉ាអ៊ីគុណដើមខ្សែក្រវ៉ាត់ទី2ប្រចាំសប្តាហ៍ទី1នៃសង្វៀនសមរភូមិអ្នកប្រយុទ្ធបេសកកុជលបាត់ស្ដាំមកជើងរបស់ស៊ូម៉ាអ៊ីបាត់ស្ដាំសូវនេះសម្រាប់ឌឿនបាត់ទៅតោះមកបាត់ឲ្យចាញ់គេទេស្ដាំមកជើងរបស់សវណ្ណឌឿនស្ដាំជើងក្រោមរបស់សវណ្ណឌឿនមួយទៀតបាត់ជាដាចូលច្រឡោចោច្រឡោឡើងបាទសម្រាប់យើងកំពុងតែត្រៀមបែឡង់ជើងឆ្វេងបាទជើងស្នាមសំទោសយ៉ាស្រាលស្រាលស្នាមដៃរបស់ស៊ូម៉ាអ៊ីបាទសម្រាប់យើងថាអេវាយស្រួលមកចំកន្លែងហាមគាត់អញ្ចឹងបាទបន្តការប្រកួតយើងជាដាចូលទាត់ឆ្វេងសរបស់បាទស៊ូម៉ាអ៊ីលោកស្នាមដៃបាទឆ្វេងរបស់សម្រាប់យើងសម្ដែងបងសម្លឹងលើបាទសម្លឹងផ្ទៃមុខរបស់ស៊ូម៉ាអ៊ីបាទយ៉ាងណាប្រាប់ថាវាយបាទសល់មួយនាទីកន្លះទៀតនាទី5បាទមុននេះកីឡាករកម្ពុជាបាន3បន្ទុះហើយគឺកីឡាករលេះតែបានយកឆ្នាំបន្ទុះលើកីឡាករឈុកនេះញ៉ាំតោះស្នាមរបស់ជោគនេះបាទតោះស្នាមសងវិញរបស់សម្បត្តិលឿនបាទបាត់ស្នាមម្ដាយរបស់ជោគនេះបាទឲ្យសម្បត្តិលឿនទៀតហើយដើមទៅសម្បត្តិលឿនជាយកតោះតោះជួយស្នាមជួយស្នាមរបស់សម្បត្តិលឿនជោគនេះចូលទៅវិញបាទលោកម្ដាយបាញ់មិញសម្បត្តិលឿនថាអត់អីរៀងរៀងទៅហើយចង់ទៅទី5សល់ឈៀង40វិនាទីទៀតអ្នកជុំតោះស្ដាប់មកជឿរបស់ជុំនេះអ្នកសូវវិញតោះឆ្វេងស្ដាប់របស់សវណ្ណឌឿនពួកដៃមិនសិនអត់អត់ព្រមទួងស៊ូម៉ាអ៊ីព្រមពួកដៃអត់ខ្លាំងដូចគ្នាគូបាទអន្តរជាតិតំណាងខ្សែរបស់ទី2នេះហើយផ្ទៃចំហរបស់សវណ្ណឌឿននឹងមានស្នាមឈាមបាទដោយសារតែត្រូវកែងរស់ចុងទឹកទី2របស់ខ្លួនបាទស្ទុះចូលមកត្រូវម្ដាយស្នាមរបស់បាទកីឡាករស៊ូម៉ាអ៊ីបញ្ចប់ទឹកទី5បាទពិន្ទុមកដល់ដៃរបស់ខ្ញុំបាទហើយហើយងាយស្រួលទេបាទក្នុងការកណនីបានឲ្យឃើញថាបាទការឲ្យពិន្ទុរបស់ចៅក្រមទាំង5រូបរបស់យើងផ្ដល់ឲ្យទៅបង្គោលក្រហមលុងសវណ្ណឌឿនបាទដូច្នេះយើងឃើញថា3បន្ទុបានទៅឡុងសវណ្ណឌឿនជាបន្តកីឡាករកម្ពុជាទាំង2រូបតែម្ដងលេះតើ3បន្ទុឡុងសវណ្ណឌឿន3បន្ទុ
Instagram និងទូរស័ព្ទដៃ iPhone សិទ្ធជាច្រើនរង្វាន់គួរចូលចែកមហារង្វាន់រង្វាន់អស់ចាស់ជាច្រើនកំពុងរងចាំអ្នកប្រញាប់ឡើងទិញគួរជុលឥឡូវនេះបាទនេះលោកមង្ហានេះហើយគូទី1គូអន្តរជាតិសម្រាប់សប្តាហ៍ទី1រដូវកាលទី3សមរភូមិអ្នកប្រយុទ្ធរបស់យើងលេសតើកីឡាករកម្ពុជាដែលកើតតែខ្មែរអ៊ីស្លាមបងប្អូនខ្មែរអ៊ីស្លាមតែលេសតើនេះបទពិសោធន៍គាត់លើសង្វៀនច្រើនហើយបាទក្បាច់គុណបុរាណខ្មែរយើងនេះគឺថាជ្រាបរហូតសពគ្រប់ស្រទាប់មិនប្រកាន់រើសអើងវណ្ណៈពូជពណ៌សម្បុរសាសនាអីទេបាទហើយមិនត្រឹមតែភេទទៀតបាទយើងឃើញថាឥឡូវគឺសំបីតែកីឡាករនីក៏មានការប្រកួតដែរបាទហើយលេសតើនេះមិញខ្ញុំបាទជំរាបជូននៅសមាជិកឲ្យគឺថាបទពិសោធន៍គាត់ដល់ទៅ142ដងឯណោះបាទ107ដងតែឈ្នះចាញ់តែ29ទេស្មើ7ដងបាទផ្ដួលគូប្រកួតសន្លប់23ដងដែរបាទគីឡូ69យើងប្របាក់និយាយមែនតើទៅមិនសូវសបោទេនៅកម្ពុជាយើងនេះបាទបាទបើថាយើងក្រុម6ហ៎ក្រុម6សបោបាទសបោតែតែ6ឡើង65ឡើងឯហើយប្របាក់បន្តិចបាទនេះតើបើយើងនិយាយពីប្រវត្តិប្រកួតហ្នឹងគឺបបិសោតច្រើនជាងបាទកីឡាករជប់នេះរបស់ថៃក៏ប៉ុន្តែបើយើងមើលកម្ពស់បន្តិចទៅគឺចាញ់តែមជាងគេបន្តិចបាទបើថាលេសតើហ្នឹងគាត់កម្ពស់តែ 1.72 ទេចំណែកឯកីឡាករឈប់ឌីហ្នឹងកម្ពស់គាត់ដល់ទៅ 1.78 ឯណោះហើយសន្លប់ចំនួន13ដងបាទយើងចាប់គូគីឡូត្រូវវាយើងចាប់កម្ពស់ដែរតែកីឡាករអាស៊ីខ្វាញ់អង្គមគ្រូបានបាទមិនអាចពាក់គ្រឿងអលង្ការអីផ្សេងៗទេយើងឃើញដែរមានកីឡាករខ្លះគាត់ពាក់ខ្សែកដែលជារូបអារ៉ាគ្រូបាជាគាត់មកដែរតែមុននឹងចូលការពួតផ្លូវការបោះចេញបាទអាញាកដាលអាចអនុញ្ញាតឲ្យពាក់ឡើងបាញ់គុំគ្រូតាមពួតមានចំនួន5ទឹកពេញមួយទឹកមាន3នាទីលោកសុនមិនសុតអាញាកដាលនេះឪពុករបស់សុតបន្ធីសុតបន្ធីតាមវ័យលើកាលទី2របស់យើងនេះប្រគួតដើមប្រជែងខ្សែក៏បាត់ដែរហ្នឹងបាទតែចុងក្រោយចាញ់គេថាចាញ់កីឡាករឡាវចន្ទ្រាមើលរើកាលទី3យើងនេះគីឡូធ្ងន់ហ្មងបាទ69ពេជ្រសិហាឡុងសមានឌឿនលេះតើហើយនឹងសរិទ្ធិស័យបាទក្នុងនាមកីឡាករកម្ពុជាលេះតើនេះឲ្យបើពណ៌មុនគេប៉ះមួយឈប់ពីសតានខេតបាទឈប់ពីក៏មិនតាន់ហ៊ានចូលអីកជ្រោលបំបាយដែរបាទទឹកទី1បាទនៅតែគ្នាលេងសិនអ្នកឆ្វេងរបស់ឈប់ពីឲ្យតឆ្វេងមួយទៀតតែតើគាត់ក្បាលអូខេអត់បញ្ហាប៉ុណ្ណឹងតែកុំឲ្យគេតច្រើនពេកណាបាទមួយអីបានចាក់ជុលកាប់គុលមួយមើលអត់គុលដូចរឹងដែរអត់គឺបាទទៅទៀតបោះឆ្វេងបោះឈប់ឌីមួយទៀតលេះតើនៅធ្វើមិនដឹងដែរធាក់ឆ្វេងបោះស្ដាំមកលេះតើវិញបាទឈប់ឌីនេះដូចលោកមកហាក់និយាយអញ្ចឹងបាទគឺពូគាត់ពូជាងបាទអញ្ចឹងប្រវែងនៃការបែកចេញកណ្ដៃទាំងជើងគាត់ក៏វែងជាងមានប្រៀបមិនដឹងណាកាយសម្បទាបាទសំខាន់ណាសម្រាប់កីឡាករតែកីឡាករខ្លះក៏មានកាយសម្បទាក៏អត់ចេះប្រើដៃវែងជើងវែងក៏ប៉ុន្តែមិនសូវចេះប្រើដៃដៅជើងមានអីបាទអញ្ចឹងអត់ប្រើជាប្រយោជន៍ចាញ់អ្នកទៀបអញ្ចឹងដែរបោះស្ដាមបោះឈប់នេះស្ដាមរបស់កីឡាករលះតើវិញធាក់ឆ្វេងបោះឈប់ឌី1តែតើចូលចាក់គោជាយាម2ដងដាច់ក្រោយអុកទៅទឹះបាទអុកទៅទឹះរបស់កីឡាករឈប់ឌីមិញអត់អីទេតែបន្ទូហើយចូលទៅទៀតលះតើបាទនៅគេហៅថានៅច្រាំងចម្រេះនេះតបែនឹងស្ថានីយ៍ទទួល PNN យ៉ាងដែរឆ្លងទៅស្ពានមកដល់ល្មមបាទគាត់ស្ដាំមកជើងរបស់ជុំនេះអត់គើទេលះតើបាទជាយឹមស្ដាំមកជើងទៀតបាទឆ្វេងម្ដងបាទលះតើទៅញឹមងួនក្បាលធម្មតាបាទធាក់ទៅមួយបាទជុំនេះជាយឹមចូលបាទលះតើនៅសម្លឹងកន្លើយទេអត់ទាន់ចេញដៃចេញជើងកន្លើយបាទធាក់ស្ដាំមកជើងទៀតរបស់ជុំនេះអត់តាន់ក្រោមសងវិញឆ្វេងស្ដាំមកជើងរបស់កីឡាករតែតើគាត់បត់ពីជើងសងវិញតែអត់ត្រូវបាទឡូមករងចាំមើលច្រឡោះបោះហោងបាទធានតប្រហែលបន្តិចបាទគាត់ស្ដាំមកជើងរបស់ជុកនេះតាន់ស្ដាំសងវិញពីជើងរបស់តែតើមកមមដូចគ្នាពីអ្នកនេះស្ដាំ
មកជើងឆ្វេងរបស់បាទគាត់ប្រាច់ចូលជើងមកជើងទៀតបើតែទៅមិនរួចរត់ទៅរមកតែគាត់ស្កាត់មកជើងបាទធៀបស្ដាំរបស់ឈប់ឌីវិញជួយចូលទៅកែងរុះមួយរបស់នៅកើតឯទឹកចាយឈប់ឌីពេញតាមគាត់ពេញជើងជិតរបស់តែគាត់កោនបាយឆ្វេងក៏លើទៀតរបស់តែមួយពេញរបស់តែជុំនេះច្រឡច្រឡទៅច្រឡមកគាត់ទៅសម្លឹងគាត់ស្ដាំមួយជើងរបស់តែបាត់ឆ្វេងបាហៅស្ដាំមួយទៀតរបស់តែតែត្រូវអ្នកស្ដាំទុំមួយរបស់ជុំនេះជុំនេះធាក់ឆ្វេងមួយទៀតបាទលេតតាក់អ្នកមួយបោះស្កាមរបស់ជុំនេះបាទលេតតាក់ចាប់ជើងទប់ក្វែងមួយបាទបោះស្កាមរបស់ជុំនេះបាទលេតតាក់ទៅស្កាមសងវិញតែដួលដែរបាទលេតតាក់អត់ពពោះជាងជុំនេះ6សង់ទីម៉ែត្រទេប៉ុន្តែសមត្ថភាពគឺមិនលើសខ្វះគ្នាទេហើយបាក់ម៉ាត់ឆ្វេងបាត់របស់បាលេតាស្ដាំបាញ់មិននេះត្រូវអាចគួរតែបាត់តាត់ក្រោមនេះបាលេតាយ៉ាងទៀតទីសិនអញ្ចឹងអោចំហតាត់មកជើងវិញតាត់ក្រោមមកជើងទៀតបាលេជួយបង្កប់គួរក្បាលតូរិនជួយបង្ការសមត្ថដីនិងកាត់បន្ថយជាស្ពឹកស្រុកគុណបាក់ក៏ជួយបង្ការធម៌ពលនិងជួយមីឆ្នាំជាមួយវីតាមីន B6 B12 តូរិនបាទរដ្ឋនាការពុទ្ធទី3រវាងលះតើកោក្រងកម្ពុជាកោប្រហភៀវឈុកឌីសក្នុងពេទ្យលាក់រជិរជាថៃទី2មិនលះតើអាចកោបានតែភៀវជើងតាកោថៃគឺបាយទឹក3ណាយើងចាំមើលសិនម៉ាត់ស្ដាមរបស់លះតើឆ្វេងរបស់ឈុកឌីជើងគេវិញវិញបាទតាមក្រោមតាមកោវិញរបស់ឈុកឌីចាក់ជើងក្រោមមួយទៀតណាបាទចង់បន្ថែមតែដឹកឃើញលក្ខណិកៈតួនបកគងទៅវិញបោះស្ដាមរបស់ឈុកឌីអ្នកតាមមកជុំនេះអីអើយអត់អីទេបាច់ខ្លាក្រាបរបស់ក្លាកោតែលេតើមិនដើរបោះស្មាទទួលបោះស្កាំមកជុំនេះចាក់ជើងក្រោមមួយទៀតអូលេតើគិតថាជុំនេះជឿជឿនបាទជឿជឿនកាប់គល់រហូតអាជុំតបោះឆ្វេងរកជុំនេះបន្តទេស្កាំបោះជុំនេះមួយទៀតហើយក៏រុញអាលោកជនមិនឈប់ញ៉ែព្រោះដៃទាក់សង្វៀនហើយបាទឬក៏លបូតហើយស្រោមដៃមើលទៅមិនសូវស្រួលបាទស្រោមដៃបើគាត់មានបញ្ហាលោកញាក្តារខាត់ដើម្បីស្រួលតិចសិនអូខេបាទអាចបន្តទៀតបានណាជុកឌីចាប់តាមតុកតាក់3នេះបោះស្នាមម៉ាក់ស្នាមសងរបស់ជុកឌីវិញលេតើកាវាចេញឆ្វេងតាមបោះតែតើវិញកៃនោះកាច់កីឡាករជុកឌីគុំមកជុំហោះបាទមុននឹងទាញបដួលលើទៅ2បាទជើងឈុកឌីមានព្រៀបតែសាវែងបាទឈុកឌីទៅយកបោះស្ដាំចាក់ជើងក្រោមលែងតើរុញចេញសិនចាក់ដួលរុញតាមទៀតតាមក្រោមបោះលែងតើឈុកឌីដើរចូលតាមបោះឈុកឌីខុសកែងរុះរបស់កន្លែងបើកបាទលែងតើនេះគឺអូបាទកន្លែងស្មាតដែលប្រយុទ្ធគាត់ខ្លាំងហ៎បើមានកម្លាំងមកណាចេញប៉ុណ្្នឹងហើយឆ្វេងរបស់លះជុំឌីទៅស្ដាំបលេតាក្រោមស្ដាំបោះជុំឌីទៀតរុញចេញសិនស្ដាំបលេតាមួយទៅទៀតស្ដាំបោះជុំឌីស្ដាំបលេតាបាទកងជើងជើងតែមិនទៅចេញទេជើងណាខ្លាំងជាងជាក់ស្ដាំមួយសិនបាទលេតាដូចរៀងអស់ថាមកបោះបន្តិចហើយបោះស្ដាំថែមរុញទៅទៀតណែបាទបោះចង់ចេញលោកសុនសោបោះចង់ចេញមួយទៀងតមួយគ្រាអមួយឈប់ឌីកាលាកោមកពីខេត្តបុរីរាមប្រទេសថៃបាទឈប់ឌីគាត់ស្ដាំមកជើងបាល់តើគាត់ស្ដាំចូលមកឈប់ឌីបាទតែបាល់តើនេះបាទទុំទៅហើយវាមួយបាល់តើកំបោអត់ទៅគាត់ជើងក្រៅរបស់តើតាមជាមទំនុកទឹកទី4នេះគាត់ស្ដាប់បាទជុំនេះហើយហៅស្ដាប់របស់ទៅជីកជុំផងអីបងវាទៅក្រៅរេងទៅហើយ
មកឈប់នេះបើប្រែជាភាសាខ្មែរគេថាជោគល្អប៉ុន្តែប៉ះលេះតាំងអីទឹកអដែរមិនដល់ទេបើស្ដាប់មកជើងបើជោគនេះបើលេះតាំងគេផុតអូបើញាក់ជើងចុះញាក់ជើងឡើងតោះស្ដាប់មកជើងរបស់ជោគនេះឡាកោពីរនាក់នេះប្រកែប្រើជើងដូចគ្នាអត់ត្រូវប្រើដៃប្រហែលទេបាទតោះស្ដាប់មួយទៀតរបស់ជោគនេះតែលេះតាំងខ້ອຍផុតវិញដៃចុះឡើងចុះឡើងស្ទុះចូលទៅតោះស្ដាប់មកជើងរបស់ឯតើបាទស្ដាប់មកជើងសងវិញរបស់ជោគនេះលេះតាំងឡើងជុងស្ដាំបាទស្ដាប់សងវិញរបស់ជោគនេះលេះតាំងរុញខ្លួនបងប្អូនខ្មែរស្នាមកគាំទ្រលេះតាំងច្រើននៅសម្ពាធពីថ្ងៃនេះពីនេះនឹងប្រកួតចុងក្រោយឆ្នះដូចគ្នាបាទលេះតើផ្ដួលកីឡាករឡាវរីឯជោគនេះបាទផ្ដួលកីឡាករថៃដូចគ្នាបាទតាមមួយជើងទៀតរបស់ជោគនេះបាទចូលទៅគាត់តាមមួយជើងវិញរបស់លេះតើបាទតាមតួជើងតាមមួយជើងរបស់លេះតើអីយ៉ាបាទគេផត់បាញ់បាញ់មកគិតអត់ផុតទេអាចព្រោះថាបើមកជើងស្ងាំជោគនេះបាញ់បាញ់ទៅបាទវិជើងចុះឡើងចុះឡើងបាទធាក់មួយបាទតាមមកជើងទៀតស្រាស្រាមកជោគនេះអញ្ចឹងទៅវិញទៅមកទៅវិញទៅមកអត់ទាន់ហ៊ានលុបទេបាទតាមមកជើងទៀតមកជោគនេះទោះចូលវិញតែតើគាត់ជើងក្រោមតែលើរឹងអនណាស់មកជោគនេះបងមកបាក់ទៅវិញទៅមកបាត់តាមមកជើងទៀតតែតាមជាយឹមចាប់រុញបន្តិចចប់គួរតែជាដំណំសាច់បាត់ភិជ្ជៈកុជលតែប្រាច់ព្រាត់ហើយមើលទៅដូចថាជីសងគ្នាមួយទៅមួយមកមួយទៅមួយមកដល់នេះអ្នកណាបាយចូលច្រើនជាងប្រហែលជាអ្នកអាចឈ្នះក្នុងការប្រកួតនេះតែម្ដងបាទមើលតែតើឬក៏ឈប់ពីសោឋានភេទអាចនឹងសន្សំទុ3មុនបានមានទុ3មុនទៅមុនគាត់ស្ដាំកាប់របស់ឡាក៏ឈប់ពីតែតើនេះខ្លាំងបុកអាលេខបោកបុកហ្មងតើតាមមើលទៅមិនរួចទេយើងស្អិតពេកបុកផ្ដួលមួយដកឃ្លៀនតិចទៅទុកពេលដល់ងើបឈប់ពីគេសេរីយើងគេចាប់គាត់ហ៎តែឯកាក៏លេះតើចាប់បាច់ចង្កេះផ្ដួលតែប្រើបាច់ wrestling ម្ដងលើបាទបាប់ស្ដាំរបស់ឈប់ពីកាច់ឈប់ពីទៅចាប់ឯកូនឯមួយទៀតអត់អីទេបាទឈប់ពីគាត់ណាទុនក្រោមបាទលេះតើជោគឈប់ពីទុកកាត់តាមមកតាមមកលេះតើតពួនមិនលេះតើប្រាណអីល្អល្អណាឡាក៏ឈប់ពីដូចទៀតសក់ណាចូលមកពាកពាកអីនេះគុំសោះបងតែមានទេបងមានពីអឹមមកជីមរជាក់តែជាក់បងតែបងណាលេះតើមិនចង់ឲ្យចូលគៀកគាត់មានអាយសោះទេអូដល់ទៀតតែតើលើទៅបន្ទូបាល់លេខតើមកដល់នាទីសល់មួយនាទីកន្លះនេះមហាបីដូចជានាំមកឈប់នេះចេះបាច់ខ្លះខ្លះទៀតអូបាច់នេះគឺម្ដងអាចជួយសង្គ្រោះបានឡាំរបស់ឈប់នេះគាត់តាមទៀតតែតើចាប់ដើមព្រួយបាទអត់ហ៊ានចូលដែរដៃឈប់នេះវិញបោះស្ដាមរបស់ឈប់នេះអូទូហាមអែទូហាមអែដាក់ញ៉ាំតាផងបាទទូកាទៅអែមអត់ចេតនាទេសោះមកអាស្ដាមអែមួយទៀតចូលទៅបោះជើងតាមតែបាទជប់នេះធ្វើដៃកំដាអត់អីតែឲ្យលឹកជប់នេះឯងមិនចេះកែស្ដាំរបស់លេខទៅចុងកបុយភ្នែករបស់ជប់នេះមកកំពុងតែហោឈៀងពេញទៅមកហើយអសាជាង30នាទីទៀតនៅក្នុងទឹកទី5ដែលជាទឹកបាញ់រត់ជោគនេះស៊ូចូលស៊ូចូលទៅមកស្ដាំដៃរបស់លេតើតែអត់ត្រូវទេលេតើជាយឹមបៃត្រង់មុខរបស់ជោគនេះគាត់ស្ដាំប្រាត្រារបស់ជោគនេះបាទរៀងតិចហើយគាត់ឆ្វេងមកលេតើជង្គង់របស់ជោគនេះអត់ដល់បាទអោមួយទៀតជង្គង់ស្រាលស្រាលបាទថោកថយកម្លាំងហើយចប់ទឹកទី5
បាទយើងរងចាំមើលលទ្ធផលពិន្ទុចុងក្រោយតែម្ដងលោកប៉ាន់ស៊ីថៃឲ្យលេះតើសរុប98ពិន្ទុឈប់ឌី97ពិន្ទុដូច្នេះជ័យជំនះបានទៅលើកីឡាកររាជនាចក្រកម្ពុជា